បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទគណៈពេលនេះដែរខ្ញុំលើកយកព័ត៌មានបាទស្ដីអំពីលោករិទ្ធីនិងអ្នកនាងសូលីកាមកជំរាបជូនដែលមានចំណងជើងថាអ្នកនាងស៊ីមសូលីកានិងលោកអេងរិទ្ធីបានធ្វើគប់កំណត់ឲ្យកូនស្រីរបស់ខ្លួនក្នុងវ័យ18ឆ្នាំយ៉ាងរីករាយបែបសាមញ្ញដោយជូនសុទ្ធតែបាច់ការលុយដុល្លារមិនចេះតិចបាទមុនចូលស្ដាប់ព័ត៌មានមកសូមប្រិមិត្តបងប្អូនម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានបាទថ្មីថ្មីជាបន្តបន្ទាប់បាទដោយតែប្រិមិត្តនិងមហាជនជាច្រើនបានទទួលជ្រាបរួចមកហើយអ្នកនាងស៊ីមសូលីកាក្រោយបានបែកគ្នាជាមួយអតីតស្វាមីរបស់ខ្លួនមកពេលនេះរូបនាងបានជួបជាមួយគ្រួសារថ្មីហើយគឺលោកអេងរិទ្ធីដែលអ្នកទាំងពីររូបគឺតារាសម្ដែងនិងជាពិធីករពិធីការនីរួមត្រនំជាមួយគ្នាក្នុងកម្មវិធីរាត្រីពណ៌ស្វាយរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នមួយរយៈពេលកន្លងទៅនេះយើងសង្កេតឃើញថាគូស្នេហ៍មួយគូនេះតែងតែបានបង្ហាញនៅចំណងស្នេហ៍យ៉ាងស្អិតល្មួតក៏ដូចជាភាពល្អែមល្ហែមជាច្រើនទៅកាន់មហាជនដូចជាដំណើរកំសាន្តក្នុងប្រទេសនិងក្រៅប្រទេសជាដើមនោះដែលមើលទៅអ្នកទាំងពីររូបកំពុងតែទទួលបាននៅសុភមង្គលដ៏ពិតប្រាកដមួយយ៉ាងណាមិញនៅថ្ងៃនេះដែរអ្នកនាងស៊ីមសូលីកានិងលោកអេងរិទ្ធីបានធ្វើគប់កំណើតឲ្យកូនស្រីរបស់ខ្លួនក្នុងវ័យអាយុ18ឆ្នាំយ៉ាងរីករាយបែបសាមញ្ញជាមួយនឹងបាច់ការដែលមានលុយដុល្លារជាច្រើនក្រោមពន្លឺភ្លើងទៀនបែបរ៉ូម៉ែនទិកដែលពិតជាមានសេចក្តីសុខខ្លាំងណាស់បាទឥឡូវនេះលោករិទ្ធីជាមួយនឹងភរិយារបស់គាត់លោកស៊ីមសូលីកាបានធ្វើពិធីបាទគប់កំណើតបាទកូនអាយុ18ឆ្នាំហើយមើលទៅបាទស្រស់ស្អាតមែនទែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា